សួស្តីលោកគ្រូធ្វើអីហ្នឹងមកមានការអីហ៎ចូលលេងសិនអង្គុយលេងសិនណាបាទអរគុណលោកគ្រូអរគុណមានការអីមែនអូចង់សួរសំណួរលោកគ្រូបន្តិចហ្នឹងសួរអីសួរមកបើចេះឆ្លើយប្រាប់ខ្ញុំចង់សួរថាឡានចាស់និងមនុស្សចាស់ខុសគ្នាដូចម្ដេចចឹងលោកឡានចាស់និងមនុស្សចាស់អញ្ចឹងហ៎បាទលោកគ្រូបាទអូឡានចាស់ពេលយើងបើកតាណាមកណាពេលវាធ្លាក់ក្លុកឮឃុំខាំងអញ្ចឹងណាហើយមនុស្សចាស់គាត់ទៅណាមកណាគឺស្ងាត់ពេកអញ្ចឹងណាពុនកូនគាត់ក៏អត់ដឹងដែរអូគាត់ទៅណាលោបស្ងាត់អត់ដូចឡានកញ្ចាស់ទេអញ្ចឹងសោះយល់លោកគ្រូអរគុណលោកគ្រូ Talo. Sorry.